ប្រធានាធិបតីចិនលោកស៊ីជីនពីងបានចេញដំណើរទៅកាន់រដ្ឋធានីប៉ារីសប្រទេសបារាំងកាលពីថ្ងៃអាទិត្យសម្រាប់ដំណើរទស្សនកិច្ចដ៏កម្រមួយហើយគេរំពឹងថាប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងនឹងជំរុញឲ្យលោកស៊ីកាត់បន្ថយអតុល្យភាពពាណិជ្ជកម្មនិងប្រើឥទ្ធិពលរបស់ខ្លួនទៅលើប្រទេសរុស្ស៊ីដើម្បីបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនផងដែរនេះមកតាមការចេញផ្សាយរបស់សារព័ត៌មានធំធំជាច្រើនតទៅនេះក្រុមការងារ Cambodia Miss លំអិតរឿងនេះដូចតទៅប្រធានាធិបតីចិនលោកស៊ីជីនពីងបានធ្វើដំណើរទៅដល់ប្រទេសបារាំងនៅម៉ោង4រសៀលមកនៅក្នុងស្រុកនៅថ្ងៃអាទិត្យទី5ខែឧសភាសម្រាប់ដំណើរទស្សនកិច្ច2ថ្ងៃនៅប្រទេសបារាំងជាទីដែលលោកក្រុងនឹងជួបជាមួយនឹងប្រធានាធិបតីបារាំងលោកអេម៉ានុយអែលម៉ាក្រុងនិងមន្ត្រីជាន់ខ្ពស់របស់អឺរ៉ុបមួយចំនួនទៀតដំណើរទស្សនកិច្ចរបស់លោកស៊ីទៅកាន់ប្រទេសបារាំងនេះបានធ្វើឡើងចំពេលដែលភាពតានតឹងពាណិជ្ជកម្មរវាងអឺរ៉ុបនិងចិនកំពុងកើនឡើងបារាំងគឺជាអ្នកគាំទ្រការស៊ើបអង្កេតរបស់សហភាពអឺរ៉ុបទៅលើការនាំចេញរថយន្តអគ្គិសនីរបស់ចិនហើយទីក្រុងប៉េកាំងកាលពីខែមករាក៏បានបើកការស៊ើបអង្កេតទៅលើការនាំចូលម៉ាកយីហោរបស់អឺរ៉ុបភាគច្រើនផលិតនៅប្រទេសបារាំងដើម្បីជាការសងសឹកចំពោះទង្វើរបស់បារាំងផងដែរដូច្នេះហើយពេលនេះគេរំពឹងថាលោកម៉ាក្រុងក្រុងនឹងជំរុញឲ្យលោកស៊ីកាត់បន្ថយអតុល្យភាពពាណិជ្ជកម្មនិងបញ្ហាសង្គ្រាមនៅអ៊ុយក្រែនទីប្រឹក្សារបស់វិមានអេលីសេរបស់ប្រទេសបារាំងបាននិយាយនៅមុនដំណើរទស្សនកិច្ចរបស់លោកស៊ីដែលជាដំណើរលើកដំបូងរបស់លោកទៅកាន់អឺរ៉ុបក្នុងរយៈពេល5ឆ្នាំមកនេះថាប្រទេសបារាំងត្រូវតែបន្តជំរុញឲ្យអាជ្ញាធរចិនផ្ដល់ឲ្យបារាំងនូវការធានាបន្ថែមទៀតទៅលើបញ្ហាប្រជាកម្មមន្ត្រីជាច្រើនបាននិយាយថាប្រទេសបារាំងក៏នឹងស្វែងរកការវិវត្តទៅលើការបើកទីផ្សារចិនចំពោះការនាំចេញកសិផលរបស់ខ្លួននិងដោះស្រាយបញ្ហាជំវិញការប្រួយបារម្ភរបស់ឧស្សាហកម្មគ្រឿងសម្អាងរបស់បារាំងផងដែរជាមួយគ្នានេះបារាំងក៏ចង់ជំរុញឲ្យចិនដាក់សម្ពាធទៅលើទីក្រុងមូស្គូឲ្យបញ្ឈប់ប្រតិបត្តិការនៅអ៊ុយក្រែនផងដែរទីប្រឹក្សាអេលីសេបាននិយាយថាដោយហេតុតែចិនជាដៃគូសំខាន់មួយរបស់រុស្ស៊ីដូច្នេះហើយបារាំងក្រុងនឹងជំរុញឲ្យប្រើឥទ្ធិពលរបស់ខ្លួនទៅលើទីក្រុងមូស្គូដើម្បីផ្លាស់ប្តូរការគណនីរបស់រុស្ស៊ីនិងជួយរួមចំណែកក្នុងការដោះស្រាយជម្លោះនេះប្រភពការទូតបារាំងមួយបាននិយាយថាប្រសិនបើចិនស្វែងរកការពង្រឹងទំនាក់ទំនងដៃគូជាមួយនឹងអឺរ៉ុបវាពិតជាសំខាន់ណាស់ដែលចិនត្រូវស្ដាប់ទស្សនៈរបស់អឺរ៉ុបហើយចាប់ផ្ដើមគិតគូរឲ្យបានម៉ត់ចត់